សួស្តីបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំសូមចេញវីដេអូមួយដែលនិយាយអំពីការពហិការចំពោះការឈប់ប្រើប្រាស់នៅផលិតផលទាំងអស់របស់សៀមចាព្រោះសារតែបងប្អូនទាំងអស់គ្នាដឹងហើយថាសៀមគឺជាប្រទេសមួយដែលឈ្លានពានអ្នកដទៃអញ្ចឹងជាពិសេសគឺស្រុកខ្មែរតែម្ដងអញ្ចឹងកាលពីម្សិលមិញថ្ងៃទី12ខែវិច្ឆិកាឆ្នាំ2025នេះគឺទ័ពរបស់សៀមគឺបានចូលមកអូ3ជាន់នៅក្នុងភូមិប្រៃច័ន្ទខេត្តបន្ទាយមានជ័យនេះធ្វើឲ្យរងរបួសចំនួន4នាក់មានន័យថា3នាក់គឺរងរបួសនិងម្នាក់ទៀតគឺបានស្លាប់តែម្ដងចាអញ្ចឹងវាគឺជាអារម្មណ៍មួយដែលខ្ញុំមានអារម្មណ៍ខ្ញុំឈឺចាប់ខ្ញុំឈឺចាប់ខ្លាំងមែនទែនហើយពួកយើងទាំងអស់គ្នាគឺនៅតែបន្តពហិការឈប់ប្រើប្រាស់នៅអវ៉ាន់ផលិតផលទាំងអស់របស់សៀមហើយយើងចាប់ផ្ដើមប្រើប្រាស់និងគ្រប់គ្រងផលិតផលខ្មែរយើងដើម្បីឲ្យសេដ្ឋកិច្ចរបស់យើងដើរនិងនាំគ្នាជួយបំបត្តិនៅផលិតផលសៀមទាំងអស់គ្រប់ប្រភេទទាំងអស់ចាគឺខ្ញុំសូមអំពាវនាវសូមសំណូមពរបងប្អូនទាំងអស់គ្នាសូមពហិការឈប់ប្រើប្រាស់នៅផលិតផលរបស់សៀមទាំងអស់ឈប់គ្រប់គ្រងនៅសេដ្ឋកិច្ចរបស់សៀមយើងចាប់ផ្ដើមគ្រប់គ្រងនៅផលិតផលរបស់ខ្មែរយើងវិញចាហើយខ្ញុំមានអារម្មណ៍សោកស្ដាយនិងឈឺចាប់ក្នុងនាមខ្ញុំជាពលរដ្ឋខ្មែរម្នាក់ខ្ញុំឈឺចាប់ខ្ញុំពិតជាមានអារម្មណ៍ថាហេតុអ្វីបានជាអ្នកចិត្តខាងនឹងគ្នាប្រទេសអ្នកចិត្តខាងនេះសោះហេតុអ្វីក៏ធ្វើបាបខ្មែរយើងខ្លាំងម្ល៉េះចាអារម្មណ៍ឈឺចាប់នេះគឺផ្ដាំតកូនតចៅគ្រប់ជាតិតែម្ដងគឺយើងឈប់ប្រើប្រាស់ឈប់គ្រប់គ្រងហើយក៏ឈប់ទៅទស្សនកិច្ចឬក៏ទៅលេងនៅប្រទេសនឹងទៀតគឺជាប្រទេសដែលអាក្រក់ខ្លាំងមែនទែននៅក្នុងលោកគឺខ្ញុំមិនដែលឃើញទេគាត់មិនមែនបាញ់កងទ័ពទេគឺគាត់បាញ់នៅប្រជាពលរដ្ឋធម្មតាស្លូតត្រង់ដែលជាកសិករដែលជាអ្នកដែលគាត់នៅរស់នៅទឹកដីនៅនឹងរាប់ឆ្នាំមកហើយអញ្ចឹងខ្ញុំមានអារម្មណ៍សោកស្ដាយខ្លាំងមែនទែនអញ្ចឹងសូមបងទាំងអស់គ្នាបន្តពហិការឈប់ប្រើប្រាស់ផលិតផលរបស់សៀមហើយសូមបងទាំងអស់គ្នាងាកមកគ្រប់គ្រងផលិតផលរបស់ខ្មែរហើយខ្ញុំសូមសំណូមពរមួយទៀតសូមឲ្យបងទាំងអស់គ្នាប្រជាពលរដ្ឋខ្មែរយើងចាប់ដៃគ្នារួបរวมគ្នាកុំឆ្លោះគ្នាផ្ទៃក្នុងហើយសូមជួយអ្វីដែលអាចជួយបានតាមលទ្ធភាពតាមមធ្យោបាយគ្រប់ប្រភេទដើម្បីជួយឲ្យក្នុងពេលកលៈទេសៈនេះគឺយើងត្រូវការរួបរวมគ្នាតែម្ដងចា